កណាត្មាភិបសូមនាំញាតិញោមពុទ្ធបរិស័ទមកមើលគាថាមួយគាថានេះគឺព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនៅក្នុងព្រះគាថាធម្មបទបាទដែលយើងធ្លាប់ចេះទាំងអស់គ្នាគាថាធម្មបទភាគ5ទំព័រ24បាទដែលព្រះអង្គសម្ដែងចំពោះសិទ្ធិមួយឈ្មោះថាពេលាលៈបត្យកសិទ្ធិសិទ្ធិកញ្ចុំជើងឆ្មាបានបោសំដែងថាមាបមញ្ញថាបញ្ញាសៈនមតੰអាកមិសតេឧត្យពន្ទុនិបាតេនឧត្យកំភុពេណាឧត្យកំភុពេបុរតេបុរតេធីរោបញ្ញាសៈថោកាំងថោកាំងពេអាជាណងយើងធ្លាប់ឮបើគាថានេះបើធ្លាប់ឮព្រះអង្គសំដែងធម៌ទេសនាជាញឹកញាប់បើសំដែងធម៌ជាទេសនាជាញឹកញាប់ហ្នឹងបើថ្ងៃនេះនាំញាតិញោមពុទ្ធបរិស័ទមកមើលសេចក្តីប្រែម្ដងសេចក្តីប្រែបែបរៀងសេចក្តីហើយនឹងការលោតប្រយោគបើការលោតប្រយោគបើនៅមុននឹងប្រែតកតងទៅនឹងប្រែរៀងសេចក្តីប្រែលោតប្រយោគសូមបញ្ជាក់ថារឿងពេលលានលក្ខតកសិទ្ធិសិទ្ធិកញ្ចុំជើងឆ្មាដែលយើងទាំងអស់គ្នានាំហៅនាំគ្នាហៅគាត់ថាសិទ្ធិជើងឆ្មាហ្នឹងគឺពីមុនមកគាត់មិនឈ្មោះសិទ្ធិជើងឆ្មាអញ្ចឹងទេដោយសារគាត់កំណាញ់ស្វិតស្វាញអញ្ចឹងណាសិទ្ធិកញ្ចុំជើងឆ្មាហ្នឹងដោយនៅថ្ងៃមួយព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងពធទេសនាលើកអំពីបុគ្គល4ពួកកណ្ដឹងណាបងទួទី1គឺចូលចិត្តឲ្យទៀនដល់ខ្លួនឯងມັນបបួលគេណាញោមចាំចូលចិត្តឲ្យទៀនដល់ខ្លួនឯងມັນបបួលគេកើតជាតិណាណាមិនមានតែទ្រព្យសម្បត្តិអត់មានញាតិអញ្ចឹងផងសម្ដែងអញ្ចឹងហើយមួយទៀតມັນធ្វើខ្លួនឯងតែបបួលគេកើតជាតិណាណាកើតជាតិណាណាអត់ទ្រព្យសម្បត្តិតែសម្បូរញាតិមួយទៀតខ្លួនឯងក៏មិនឲ្យឲ្យទៀនណាខ្លួនឯងក៏មិនឲ្យបបួលគេក៏អត់កើតជាតិណាណាមានសភាពជាអ្នកស៊ីដែលដើរសុំទានគេដោយបល័យថាវិខាសាទុហុតធ្វាវិចារតេដើរសុំទានគេនោះទី3ទី4គាត់ចូលចិត្តដើរបបួលគេគាត់ចូលចិត្តឲ្យទានតែខ្លួនឯងអញ្ចឹងណាបួលគេផងធ្វើខ្លួនឯងផងកើតជាតិណាណាព្រះសម្មាសម្ពុទ្ធបានសម្ដែងថាគឺមានទាំងទ្រព្យមានទាំងញាតិញាតិសម្បត្តិភោគសម្បត្តិបរិបូរដោយភោគយតិសម្បត្តិបរិបូរដោយញាតិទៀតផងអញ្ចឹងហើយបានបរោះជាបណ្ឌិតណាបណ្ឌិតោបណ្ឌិតៈពុរិសោបរោះជាបណ្ឌិតណាគាត់បានស្ដាប់ហើយគាត់មានចិត្តជ្រះថ្លាមានចិត្តជ្រះថ្លាចំពោះព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងហ្នឹងអញ្ចឹងគាត់ចង់បានទ្រព្យផងបានញាតិផងកើតជាណាណាឲ្យសម្បូរអញ្ចឹងគាត់ដើររែងគៀសគេគាត់នឹកឃើញថាស្អែកធ្វើបុណ្យណាប្រកេនផាត់ចំពោះព្រះសម្មាសម្ពុទ្ធមួយលើដោយព្រះវិខុសង្ឃណាមានវិខុសង្ឃមួយលើដោយព្រះសម្មាសម្ពុទ្ធអញ្ចឹងទៅគាត់ដើរបបួលគេបបួលបងប្អូនអើយអាមេតាតាហ្នឹងណាបងប្អូនអើយថ្ងៃស្អែកនេះខ្ញុំរៀបចំចាត់ចែងធ្វើចង្ហាន់ប្រកេនព្រះវិខុសង្ឃមួយលើដោយព្រះសម្មាសម្ពុទ្ធអញ្ចឹងបងប្អូនណាមានសទ្ធាជ្រះថ្លាចូលរួមជាមួយខ្ញុំណាដើរតាមពីផ្ទះមួយទៅផ្ទះមួយពីផ្ទះមួយទៅផ្ទះមួយអញ្ចឹងទៅណាគេដាក់ហូហែអញ្ចឹងទៅដល់ពេលដល់ផ្ទះលោកសិទ្ធិឮលោកសិទ្ធិឮថាអីបរោះនេះដើររែងគៀសគេមិនព្រមធ្វើឲ្យល្មមតែខ្លួនឯងចាំបាច់ដើររែងគៀសគេទៅឯងជាសិទ្ធិបើមិនដាក់មិនកើតទេតែអញ្ចឹងគ
គិតក្នុងចិត្តបាទមិនដាក់មិនកើតខ្លាចគិតថាអោយចិត្តទៅអញ្ចឹងក៏ដាក់បន្តិចទៅញោមដាក់បន្តិចស្ដែកមកចាប់ទៅស្ដែករៀបមាសមកចាប់ទៅក៏មកចាប់ទៅហើយគាត់រិះតាំងពីនោះមកគេឲ្យឈ្មោះថាសិទ្ធិកញ្ចុំជើងឆ្មាពោះយើងចាប់មិនចាប់ចាប់ចាប់ណាដល់ពេលដាក់អញ្ចឹងគាត់មិនអស់ចិត្តញាតិញោមគាត់មិនអស់ចិត្តគាត់ខ្លាចបរោះជាបណ្ឌិតនឹងដើរនិយាយដើមគាត់អញ្ចឹងគាត់សៀតសៀតកបិតស្នៀតនៅចកេះនេះនៅឃើញថាស្អែកកម្មវិធីប៉ុននឹងបើសិនជាបរោះនឹងដើរនិយាយដើមអញថាលោកសិទ្ធិចេះសិទ្ធិចុះគាត់នឹងចាក់មកគាត់គិតថាអញនឹងចាក់មកប៉ុន្តែបរោះនោះឆ្លាតដែរដល់ថ្ងៃស្អែករៀបចំកម្មវិធីប៉ុននឹងគាត់ប្រកាសមានព្រះសម្មាសម្ពុទ្ធនៅទីនោះគាត់ប្រកាសថាបងប្អូនអើយប៉ុនដែលកើតឡើងថ្ងៃនេះមានព្រះភិក្ខុសង្ឃវិញលើដោយព្រះសម្មាសម្ពុទ្ធនេះគឺប៉ុននឹងកើតឡើងពីសទ្ធាពុទ្ធបរិស័ទបងប្អូនទាំងអស់ពីនេះបន្តិចពីនោះបន្តិចណាមកចូលគ្នាបានកើតជាប៉ុននឹងហើយសូមត្រេកអរអនុមោទនាទាំងអស់គ្នាព្រោះថាប៉ុននឹងបរិស័ទនោះលុតជាគង់ក្រឹបបដាយព្រោះនឹកឃើញថាស្មានតែគេនិយាយដើមអញឥឡូវគេអត់និយាយដើមអញផងដូចតែសើពីប៉ុនពីអីចឹងទៅបានគាត់មានចិត្តជ្រះថ្លាមកវិញហើយទុនជាគង់ក្រឹបសុំទោសគេញោមខណៈនោះព្រះសម្មាសម្ពុទ្ធព្រះអង្គនៅទីនោះព្រះអង្គជ្រាបច្បាស់អំពីហេតុនឹងហើយបានព្រះអង្គសម្ដែងបញ្ជាក់ឲ្យសិទ្ធិនឹងបានជ្រាបឲ្យមានសទ្ធាជ្រះថ្លាកន្តិកាកើនឡើងហើយញ៉ាំងឲ្យមហាសិទ្ធិនឹងអណាលោកសិទ្ធិពិលាលៈបត្យកសិទ្ធិនឹងគាត់បានសម្រេចទៅជាសោតាបន្នបកុលផងដែរអញ្ចឹងបានព្រះអង្គសម្ដែងនេះមាវមញ្ញេថបញ្ញសៈនមត្តង្អាកមិសតិឧទ្យពុន្ទុនិបាទេនឧទ្យកំភូពេពរតិណាពរតិធីរោបញ្ញសៈថោកាំងថោកាំងពេអាចិណាំងសូមអនុមោទនាគេថាប៉ុណ្ណឹងណាញោមប្រែរៀនសេចក្តីថាបុគ្គលយើងថែមបុគ្គលកុំគប3មើលងាយនៅប៉ុនថាប៉ុនមានប្រមាណតិចមិនឲ្យផលណាថាប៉ុនមានប្រមាណតិចមិនឲ្យផលឡើយកុំមើលងាយប៉ុនណាថាប៉ុនយើងធ្វើតិចទូយមិនឲ្យផលអីកុំមើលងាយកុំនិយាយឡើយណាគប3ត្រេកអទៅណាហើយលោកប្រៀបថាចេះឧទ្យពន្ទុនិបាទេនប្រៀបបីដូចជាដំណក់នៃទឹកភ្លៀងឧទ្យពន្ទុនិបាទេនណាឧតាមនេះឧទ្យកំភូពេប្រៀបបីដូចជាដំណក់ទឹកភ្លៀងលោកប្រៀបចាឧទ្យកំភូពេប្រៀបបីដូចជាដំណក់នៃទឹកភ្លៀងឧទ្យពន្ទុនិបាទេនដែលស្រក់ចូលមាត់ក្អមបន្តិចម្ដងបន្តិចម្ដងពរតិគង់ពេញពរតិគង់តែពេញឯងបានធីរោរីអ្នកប្រាជ្ញអាចិណង្ការសន្សំយើប្រែរៀនសេចក្តីសិនណាបាទធីរោរីអ្នកប្រាជ្ញអ្នកប្រាជ្ញការសន្សំនៅប៉ុនបន្តិចម្ដងបន្តិចម្ដងថោកាំងថោកាំងពេលនេះបន្តិចម្ដងបន្តិចម្ដងពរតិគង់ពេញដែរលោកព្រាបមកញោមលោកព្រាបអញ្ចឹងឲ្យយើងមើលសេចក្តីនឹងឲ្យចាំសិនណាញាតិញោមលោកថាបុគ្គលកុំគប់បីប្រមាថមើលងាយប៉ុនថាប៉ុនមានប្រមាថតិចមិនឲ្យផលឡើយព្រៀបបីដូចជាដំណក់នៃទឹកភ្លៀងដែលស្រក់ចូលមាត់ក្អមបន្តិចម្ដងបន្តិចម្ដងគង់តែពេញណាគង់ពេញណាហើយអ្នកប្រាជ្ញអ្នកប្រាជ្ញមិនដែលលះបង់សេចក្តីល្អក្នុងការធ្វើបុណ្យក្នុងការធ្វើបុណ្យទេអ្នកប្រាជ្ញហ្នឹងការសន្សំនៅបុណ្យបន្តិចម្ដងបន្តិចម្ដងគង់តែពេញដូច្នោះដែរឃើញទេញោមឥឡូវយើងប្រែរូតប្រយោគហើយការប្រែរូតប្រយោគនេះសូមអធិស្ឋានផងញាតិញោមអាត្មាអត់ចេះទេ
ការដែលរៀនបាលីរៀនច្បោលច្បោលវាអត់សូវច្បាស់ហើយក៏យើងមើលទៅអត់ដឹងថាវិយោគអណាវិយោគកាត់អណាវិយោគកម្មអណាវិយោគភាពអណាវិយោគលក្ខណៈអណាវិយោគអណាតរៈលក្ខណៈនិធារណៈអីយើងអត់ដឹងទេអាត្មាអត់ដឹងទេបងមានវិយោគកាត់វិយោគកម្មវិយោគភាពវិយោគអណាតរៈលក្ខណៈនិធារណៈអីហ្នឹងតើអ្នកចេះហ្នឹងហើយអណាវិធានណាមិនវិធានអណាកិរិយាអាត្មាក៏អត់សូវច្បាស់ដែរប៉ុន្តែការទៅ USA ណាញោមការវគ្គក្រោយនេះអាត្មាបានលោកគ្រូពឿនចន្ទថាលោកបយលលោកប្រែឲ្យមកអាត្មាក៏ចាំខ្លះអញ្ចឹងទៅអញ្ចឹងហើយប្រែតាមលោកគ្រូពឿនចន្ទថាបើសិនជាខុសសូមអធិស្ឋានផងព្រោះកូនសិស្សនៅឆ្ងាយគ្រូអឺចាំតិចតិចព្រោះថាតន្ទិញគាថានេះទុកប្រែសំដែងពធទេសនាចែកជូនញាតិញោមពុទ្ធបរិស័ទអីទេបងអញ្ចឹងហើយមិនដឹងថាខុសត្រូវយ៉ាងណាហើយប៉ុន្តែសេចក្តីនេះព្រោះបានអាត្មាយកមកចែកជូនញាតិញោមពុទ្ធបរិស័ទបន្តទៀតឥឡូវយើងប្រែអឺលោតប្រយោគម្ដងមើលញាតិញោមនេះយើងមើលទៅវាអត់មានបទប្រធានអញ្ចឹងយើងនេះពុកអឺមាវមញ្ញថានឹងយើងបិចូលបុគ្គលណាបុគ្គលបុគ្គលឬបុគ្គលមាអវមញ្ញថាលោកណាមានឹងអវមញ្ញថាមាអវមញ្ញថាកុំគប់បីមើលងាយបញ្ញាសៈនៅប៉ុនប្រែជាឆត្ថីកម្មបញ្ញាសៈនៅប៉ុនបាទអ្នកមត្តកមិសតេអ៊ីតេថាដូច្នេះមត្តੰបញ្ញੰរីប៉ុនតិចតួចណាមត្តੰតិចតួចបញ្ញੰមាត់តាំងបញ្ញាំងរីបុនតិចតួចអ្នកអកមិសតិមិនអោយផលឡើយកុំគិតថាបុនតិចតួចមិនអោយផលណាញោមលោកថាចឹងកុំប្រមាថមើងងាយថាបុនមានប្រមាណតិចតួចមិនអោយផលកុំគិតថាបុនមានប្រមាណតិចតួចមិនអោយផលលោកប្រៀបថាឧត្យកំភូពេប្រៀបបីដូចជាដំណក់នៃទឹកភ្លៀងណាញោមឧត្យកំភូពេប្រៀបបីដូចជាដំណក់នៃទឹកភ្លៀងឧត្យពន្ទុនិបាតេនេះដែលស្រក់ចូលមាត់ក្អមបន្តិចម្ដងបន្តិចម្ដងបាទដែលស្រក់ចូលមាត់ក្អមបន្តិចម្ដងបន្តិចម្ដងបុរតិគង់ពេញណាបុរតិគង់ពេញបាទធីរោរីអ្នកប្រាជ្ញណាធីរោរីអ្នកប្រាជ្ញអាចិណង្ការសន្សំអាចិណង្ការសន្សំបញ្ញាំងនៅប៉ុនអ្នកប្រាជ្ញការសន្សំនៅប៉ុនថោកាំងថោកាំងពេកបន្តិចម្ដងបន្តិចម្ដងបុរតិគង់ពេញបញ្ញាស័កដោយប៉ុនចឹងលោកអ្នកប្រាជ្ញលោកធ្វើទៀនលោកឲ្យទៀនលោកសន្សំនៅប៉ុនបន្តិចម្ដងបន្តិចម្ដងវាគង់តែបានពេញបារមីមានបារមីគ្រប់គ្រាន់ទិសនិព្វិកសអមេឧហ្នឹងបារមីទាំង30ហ្នឹងលោកបំពេញម្ដងបន្តិចម្ដងបន្តិចគង់តែពេញមានបារមីគ្រប់គ្រាន់ប៉ុនហ្នឹងហុចផលឲ្យអាចបានត្រាស់ជាពុទ្ធអាចបរិបូរដោយភោគសម្បត្តិអីចឹងណាញោមអញ្ចឹងគាថានេះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនៅក្នុងរឿងពេលាលៈបត្យកសិទ្ធិក្រោយពីបញ្ចប់ទេក្រោយពីបញ្ចប់ទេសនាមហាជនជាច្រើនញោមមហាជនជាច្រើនបានសម្រេចធម៌បានសម្រេចធម៌រីឯសិទ្ធិកញ្ចុំជើងឆ្មាពេលាលៈបត្យកសិទ្ធិនោះលោកបានសម្រេចទៅជាសោតាបន្នបុគ្គលបសុមអនុមោទនីក្រន្តគាថាប៉ុណ្ណឹងណាញាតិញោមអញ្ចឹងគឺព្រះអោព្រះធម៌ថ្លៃដែលហូរចេញពីព្រះអោព្រះសម្មាសម្ពុទ្ធមានតម្លៃណាស់ក្រន្តព្រះអង្គសម្ដែងមកគាថាពីគាថាប៉ុណ្ណឹងបានសម្រេចសັດបានសម្រេចបន្តិចទេញោមមាវមញ្ញេថាបន្តិចទៀតណាញោមថាមាវមញ្ញេថាបញ្ញាសៈអ្នកមហាតាំងអាកមិសតេឧត្យពន្ទុនិបាតេនឧត្យគំភូពេបុរតិបុរតិធីរោបញ្ញាសៈថោកាំងថោកាំងពេអាចិណងបុគ្គលមិនគប់បីបុគ្គលគំគប់បីប្រមាណមើងាយនៅប៉ុនថាប៉ុនមានប្រមាណតិចមិនឲ្យផលនេះថាប៉ុនមានប្រមាណតិចមិនឲ្យផល
លោកប្រៀបបីដូចជាដំណក់នៃទឹកភ្លៀងប្រៀបបីដូចជាដំណក់នៃទឹកភ្លៀងដែលស្រក់ចូលមាត់ក្អមបន្តិចម្ដងបន្តិចម្ដងគង់តែពេញបាទអ្នកប្រាជ្ញធីរោណាធីរោអ្នកប្រាជ្ញកាលសន្សំនៅបន់បន្តិចម្ដងបន្តិចម្ដងគង់ពេញណារមែងពេញគង់ពេញដោយបន់ដូច្នោះដែរបើសូមអនុមោទនានេះគឺព្រះគាថាព្រោះញាតិញោមនៅក្នុងរឿងពេលាលៈបត្យកសិទ្ធិណានិយាយពីបកគល4ពួកណាបកគល4ពួកចូលចិត្តឲ្យខ្លួនឯងមិនបបួលគេណាមិនឲ្យខ្លួនឯងតែចូលចិត្តបបួលគេអាខ្លួនឯងក៏មិនឲ្យបបួលគេក៏មិនឲ្យណាបបួលគេក៏មិនរមូលឲ្យខ្លួនឯងក៏មិនឲ្យណាវិខាសាទូហុតថាវិចរតិអាហ្នឹងទី3ហ្នឹងគឺថាដើរសុំទានគេមកអាខ្លួនឯងក៏មិនឲ្យទានណាបបួលគេក៏អត់ប្រងើយប្រងើយជឿកម្មជឿផលអីចឹងណាហើយមួយទៀតខ្លួនឯងក៏ធ្វើបបួលគេក៏បបួលដូចញាតិញោមនឹងមានបនមានទានឯដើរបបួលគេបងប្អូនអើយណែបននៅថ្ងៃនេះថ្ងៃនោះនៅវត្តនេះវត្តនោះសូមអញ្ជើញមកណាសូមអញ្ជើញមកទាំងអស់គ្នាអញ្ចឹងណាអាដូចវត្តពោវាលញាតិញោមថ្ងៃ20បញ្ចូលទីថ្ងៃ28 29 30ខែវិច្ឆិកា28 29 30ខែវិច្ឆិកាឆ្នាំ2024នេះគឺយើងរៀបចំពិធីបុណ្យទេសនាព្រះមហាវេស្សន្តរជាតកហើយថែមទាំងរាប់បាទព្រះសង្ឃនៅថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2024រាប់បាទព្រះសង្ឃ172ព្រះអង្គផងដែរនេះជារឿងពិតណាញាតិញោមបញ្ចូលតិចតើជារឿងពិតអញ្ចឹងញាតិញោមមកស្ដាប់ធម៌ទាំងអស់គ្នាប្រវត្តិរឿងរ៉ាវរបស់ព្រះមហាវេស្សន្តរជាតកព្រមទាំងញោមព្រមទាំងរាប់បាទព្រះសង្ឃ172ព្រះអង្គញោមបបួលគ្នាណានេះដើរបបួលគេចាបបួលគេផងឲ្យទានតែខ្លួនឯងផងកើតជាតិណាណាណាសបោញាតហើយណាលោកថាញាតិសម្បទាភោគសម្បទាសបោញាតសបោទាំងទ្រព្យសម្បត្តិព្រោះអញ្ចឹងព្រះអង្គសម្ដែងអំពីបកគល4ពួកហ្នឹងឯងធ្វើឲ្យបរោះជាបណ្ឌិតហ្នឹងលោកជ្រះថ្លាលោកជ្រះថ្លាឲ្យដើរប្របួលគេធ្វើបន់ហ្នឹងចំលោកសិទ្ធិរិះកំណាញ់សិទ្ធិជើងឆ្មាសិទ្ធិកញ្ចុំជើងឆ្មាពេលឡាលៈបត្យកសិទ្ធិហ្នឹងបានចំបញ្ចប់ជួបព្រះសម្មាសម្ពុទ្ធដោយអាត្មានិទានខាងដើមអញ្ចឹងបានព្រះអង្គសម្ដែងមាវមញ្ញថាបញ្ញាសនមតៈអាកមិសតិឧត្យពន្ទុនិបាទេនឧត្យកុម្ភុពេណាពរតិពរតិបញ្ញាពរតិអានេះពរតិសិនណាឧត្យកុម្ភុពេពរតិអញ្ចឹងចប់មកវគ្គមហាមាគេហៅថាបាទហើយបាទពរតិធិរុបញ្ញាសមកបាទទៀតថោកកាំងពេអាចជាណាស់មកបាទទៀតផងសូមអនុមោទនីអញ្ចឹងខ្ញុំកណាអាត្មាភិក្ខុសន្ត្របញ្ញោសូនឈិនចារកាវត្តពោវាខេត្តបាត់ដំបងបានរៀបរាប់មុំនេះខុសត្រូវយ៉ាងណាសូមអធិស្ឋានបានប្រែណាប្រែតាមលោកគ្រូទេអាត្មាអត់ចេះប្រយោគជើងវិយោគជើងអីទេញោមវិយោគកាត់វិយោគកម្មយោគភិបយោអនន្តរៈលក្ខណៈនិទ្ធិរណៈអីអាត្មាអត់បានចាំទេចាំបាទសឹកសាជ្រៅជ្រាវស្រាវជ្រាវបន្តទៀតណាញោមហើយយកមកបង្ហាញញាតិញោមម្ដងតែម្ដងតែទៅតាមលទ្ធភាពទៅតាមចំណេះចេះដឹងដែលអាត្មាបានចេះមកផងខុសត្រូវយ៉ាងណាសូមអធិស្ឋានសូមអនុមោទនីសូមបញ្ចប់ផង